គោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live video របស់ខ្ញុំនៅក្នុងเพจខ្មែរពីបុកបាអញ្ចឹងថ្ងៃនេះបាទថ្ងៃនេះតំណាងមែនទែនហើយក៏សប្បាយចិត្តខ្លាំងណាស់ដែរបាទដែលបានជីកកាត់ផ្លូវនេះមកមកឃើញរវងមូលនេះហើយចៃដននេះជីកទៅខាងផ្សារបាត់ដឹងទេចៃដនជីកខាងផ្សារបាត់ដឹងហើយក៏មិនតែចៃដនជីកកាត់រវងមូលបាទរវងមូលលោកតាក្រុមហុយបាទហើយក៏ចៃដនទៀតបាទជុំលោកពូនៅទីនេះបាទអ្នកស្រុកនៅទីនេះតែម្ដងបាទតាមគាត់បាទហើយអញ្ចឹងហីក៏ចាប់អារម្មណ៍ក៏អត់ស្គាល់រវងមូលនេះក៏សួរបាទសួរទៅលោកតាបានថារវងមូលនេះជារវងមូលលោកតាក្រុមហុយបាទអញ្ចឹងហីខ្ញុំក៏សួរលោកតាខ្លះទៅលោកតានៅស្រុកនេះនៅកន្លែងនេះតលលោកតាបានដឹងបាទបានស្គាល់ពីប្រវត្តិលោកតាក្រុមហុយខ្លះអញ្ចឹងទៅក៏ថតបាទថតជាវីដេអូនេះដល់ពុកម៉ែបងប្អូនលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែទស្សនាហ្នឹងឲ្យបានមើលឲ្យបានដឹងថាបពែបរោះយើងជាចំនួនដើមហ្នឹងអ្នកប្រាជ្ញស្រុកខ្មែរយើងហ្នឹងមានណាខ្លះឈ្មោះអីហើយនៅស្រុកកំណើតនៅទីណាអញ្ចឹងទៅជាក់ស្ដែងដូចប្រវត្តិរបស់លោកតាក្រំងុយបាទជាដើមអញ្ចឹងបាទអញ្ចឹងហើយបងប្អូនលោកស្រីអ្នកនាងកញ្ញាបាទធ្លាប់ស្គាល់ហើយបាទធ្លាប់ដឹងធ្លាប់ឮបាទពីប្រវត្តិបាទពីប្រវត្តិរបស់អ្នកប្រាជ្ញខ្មែរយើងគឺលោកតាក្រំងុយហ្នឹងដែលមានស្នាដៃយ៉ាងច្រើននិពន្ធបាទនិពន្ធកំណាបកាបឃ្លោងអីផ្សេងផ្សេងទាំងស្បាប់ស្រីស្បាប់ប្រុសអីហ្នឹងណាបាទហ្នឹងបាទជាច្រើនដែលពុកម៉ែបងប្អូនធ្លាប់ដឹងធ្លាប់ឮហើយក៏ប៉ុន្តែมันបានដឹងថាគុកកំណើតរបស់លោកតាខ្ញុំហ្នឹងនៅកន្លែងណាទេបាទតាមគិតចិត្តបកហើយណាពុកម៉ែបងប្អូនចិត្តមែនតែនពុកម៉ែបងប្អូនចិត្តណាស់ណានៅក្នុងបាទឥឡូវយើងគិតទៅឥឡូវនៅក្នុងទីក្រុងភ្នំពេញយើងទេបាទហើយបើសិនជាតាមគិតបាត់ពុកម៉ែបងប្អូនបើគិតមែនថាមិនដឹងនៅណាទេមិនសូថាមានប្រវត្តិថាក្រុមវិញគាត់នៅណានោះនៅខេត្តណាស្រុកណាក្រុងណាណាយើងអត់បានដឹងទេក៏ប៉ុន្តែអញ្ចឹងថ្ងៃនេះខ្ញុំសូមបញ្ជាក់បន្តិចថានៅចិត្តបាទចិត្តមែនតើបងប្អូនបើឡាពីមុនតែឆ្ងាយតិចតែដោយសារឥឡូវហ្នឹងឥឡូវនេះកាត់បាទកាត់ចូលក្រុងហើយបាទអញ្ចឹងកាត់ចូលក្រុងហើយវានៅក្នុងក្រុងភ្នំពេញហើយណាអញ្ចឹងសូមពុកម៉ែបងប្អូនលោកស្រីនិងអ្នកកញ្ញាតោះតាមដានជាមួយនឹងខ្ញុំជាមួយលោកតាដែលនៅទីនេះផ្ទាល់បាទដែលគាត់បានដឹងខ្លះហើយខ្ញុំនឹងសួរលោកតាខ្លះផ្ទាល់ណាពីប្រវត្តិនៅតំបន់នេះបាទបាទលោកតាសូមជំរាបសួរបាទអញ្ចឹងអត់ទោសលោកតារំងមូលនេះគេធ្វើគោលបំណងធំបំផុតហ្នឹងដើម្បីអីដែរលោកតាតែធ្វើគោលបំណងបំផុតគឺតាមទំនុនដែលនិយាយថាការទៅលោកតាក្រុមនេះថាអំពីមកបាទបាទបាទអំពីថ្មសុទ្ធហើយចាំតំនុនបន្ថែមខ្លួនសុទ្ធឬប្រជាតកោតតាមទៅទៀតអញ្ចឹងបានន័យថារង្វង់មូលនេះគឺយើងធ្វើសម្រាប់តម្កល់រូបលោកតាក្រមួយហ្នឹងតាក្រមួយហើយដែលមានទម្ងន់រហូតដល់60ឬ70តោនទៀតបាទពុកម៉ែបងប្អូនបាទអញ្ចឹងរង្វង់មូលនេះ
គឺយើងធ្វើនេះគឺដើម្បីតម្កល់រូបសំណាក់របស់អឺក្រមងុយអ្នកប្រាជ្ញយើងណាបាយយើងគឺលោកថាក្រមងុយហើយថាមានទម្ងន់រហូតដល់60តោន60តោនណាបងប្អូន60តោនមកធ្វើពីថ្មបាទតែឥឡូវនេះចាប់មើលចាប់កាមេរ៉ាជួយចាប់មើលលើនេះអត់តនេះអត់តយកមកដាក់ឯងអត់តដាក់នេះបាទប្រហែលជាថ្ងៃណាដែរថាកាលះខែជិះចុះបាទក្នុងខែហ្នឹងទេបាទយ៉ាងយូរកាលះកាលះខែទៀតទេពុកម៉ែបងប្អូននឹងយកមកដាក់ហើយណានឹងយកមកដាក់នៅទីនេះហើយបាទចុះលោកតាឬសូថាទីនេះពីមុនមកមានរងវងមូលអញ្ចឹងស្រាប់ហើយបាទបាទបាទមានវងមូលស្រាប់ហើយហើយក៏មានរូបសំណាក់លោកតាក្រំមួយនៅហ្នឹងដែរតែតូចតូចណាបាទតូចឥឡូវគឺធំអញ្ចឹងអារូបសំណាក់ពីមុនហ្នឹងតូចហ្នឹងបែបម៉េចវិញលោកតាតែមកចាក់ជាស៊ីម៉ង់តូចជាស៊ីម៉ង់អូយើងចាក់ស៊ីម៉ង់ធ្វើបាទតូចជាស៊ីម៉ង់តូចរូបជាស៊ីម៉ង់ឥឡូវគឺធំអត់បាទបាទពីមុនយើងមានរូបហើយរូបតាយើងមានហើយតែធ្វើពីស៊ីម៉ង់ទេណាហើយទៅតូចអញ្ចឹងរូបសម្លាក់ចាស់ទៅណាហើយតានេះយកទៅទុកនៅវត្តរៀនឡារៀនវត្តស្រុកស្រុកអញ្ចឹងយើងបានលើកប្រដាក់នៅវត្តឡារៀនផងស្ដុកផងស្ដុកហើយណាបាទហើយអញ្ចឹងធ្វើរូបថ្មីដាក់នេះមួយទៀតបាទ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 ពីបបពួកពីបបពួកបាទបាទអញ្ចឹងអត់ទោះអញ្ចឹងសុំសួរតាមួយដោយសារនេះគេហៅថារង្វង់មូលលោកតាក្រមងុយឬក៏រង្វង់មូលតាងុយខ្លះគេហៅអញ្ចឹងទៅខ្លះថារង្វង់មូលក្រមងុយប្រហែលម៉ាត់ៗអញ្ចឹងណាបាទប៉ុន្តែចង់សួរថាមួយណាចុះនៅវត្តប្រវត្តិនៅតំបន់នេះលោកតាអាចដឹងថាតាផ្ទះរបស់លោកតាក្រមងុយហ្នឹងនៅកន្លែងណាអាហ្នឹងពីដើមមកថាតំបន់នៅនេះនៅក្នុងការនេះទៅគេហៅថានៅភូមិវាំងដងហ៎វាំងដងសង្កាត់កំពូលមានដើមនៅភូមិកំពូលកំពូលកំពូលខ្លួនដែរតែនៅគេចាត់ចូលរាជធានីភ្នំពេញបាទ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 ពុកម៉ែបងប្អូននឹងដឹងហើយថាលោកតាក្រងក្រមងុយស្រុកកំណើតគាត់នៅស្រុកអង្គស្នួលបាទនៅកំពូលកំពូលហើយភូមិស្រែអណ្ដូងបាទបាទពីមុនហ្នឹងស្រែអណ្ដូងនៅកន្លែងនេះហ្នឹងវាមានភូមិតែមួយណាបាទភូមិតែមួយស្រុកតែមួយក្នុងស្រុកតែមួយក៏ប៉ុន្តែឥឡូវនេះគេបានកាត់កន្លែងនេះតំបន់នេះចូលទៅរាជធានីភ្នំពេញហើយអញ្ចឹងបានន័យថាស្រុកកំណើតរបស់លោកតាក្រមងើយយើងនៅក្នុងទីក្រុងភ្នំពេញទេណាពុកម៉ែបងប្អូនភូមិសែនជ័យអូសែនជ័យទេឥឡូវអូសែនជ័យទេលេងនៅអង្គទៀតណាបាទចុះសប្តាហ៍ថ្ងៃនេះមានកូនចៅរបស់លោកតាក្រមងើយហ្នឹងនៅរស់នៅក្នុងស្រុកនេះទេពុកណែខ្ញុំអត់បានបានដឹងទេប៉ុន្តែលឺសូថាមានចៅថានៅចៅទូតខ្លះនៅមានបាទតាំងពីសម័យពលមកវាអត់បានតាមតាមបានដឹងបានលឺឯងបែកវារហូតពីសម័យពលមកហ្នឹងណាមកទល់ឥឡូវហ្នឹងខំប្រឹងរកស៊ីរៀងខ្លួនខ្លួនទៅប្រហែលអត់ដឹងអំពីកូនឬចៅគេគាត់ទៅថាលឺសូគេថាមាននៅចៅទូតខ្លះបាទពុកម៉ែបងប្អូនបានត្រាប់លឺហើយណាប្រវត្តិរបស់លោកតាក្រមមួយគឺញប់ខ្ញៃណាស់ពុកម៉ែបងប្អូនដែលជាអ្នកប្រាជ្ញដល់3រូបម្នាក់របស់កូនខ្មែរយើងបាទដែលបានបន្សល់ទុកនូវស្នាដៃជាច្រើនតែខាងកំណាបការភ្លោងអីផ្សេងៗបាទតាំងពី
្ដាប់ស្រីស្ដាប់ប្រុសដែលពុកម៉ែបងប្អូនបានស្ដាប់ឮរាល់ថ្ងៃនេះបាទហើយថាក៏មានកូនចៅរបស់លោកតាហ្នឹងកូនចៅចតួតអីហ្នឹងរបស់លោកតាហ្នឹងក៏មាននៅសល់រស់នៅក្នុងស្រុកនេះដែរប៉ុន្តែខ្ញុំក៏អត់ស្គាល់ក្នុងផ្ទះណាហើយគាត់អត់បានដឹងដែរដោយសារថាបានបែកគ្នាតាំងពីសម័យសង្គ្រាមបាទសម័យបែកគ្នាកាលសម័យប៉ុលពតបាទអញ្ចឹងលោកតាប្រព័ន្ធរបស់លោកតាក្រមហ្ងយហ្នឹងថាលោកតាក្រមហ្ងយក៏ស្លាប់ពីពេលណាមកដែរតាណែមើលតាមដែលគេពិនិត្យទៅគាត់ស្លាប់ក្នុងសម័យជាតិជាតិមិនយ៉ាងហ្នឹងមុនសម័យជាតិរណុលជាតិតែតែមិនគិតថ្ងៃណាខែណានេះពួកចំនួននោះវាគិតថាគិតបែកក្នុងការរៀនសូត្រចេញចេញគ្នាទៅអត់បានដឹងតែស្ទឹងតែគាត់ស្លាប់មុនសម័យជាតិបាទបាទបាទចាំអរគុណចាំអញ្ចឹងអញ្ចឹងឥឡូវនេះមានបន្សល់ទុកនៅផ្ទះនៅផ្ទះនៅស្រុកកំណើតមានគេអភិរិយទុកថានេះគឺផ្ទះរបស់លោកតាប្រុសខុយដែលជាកកវៃនិពន្ធផ្នែកខាងកំណាមការភ្លុងម៉ែយើងនៅមាននៅផ្ទះណែបច្ចុប្បន្ននេះអត់មានទេបងព្រោះវាសម័យផ្កលផ្កលនឹងគឺលាយយ៉ាងហ្មងលំលាយអស់យ៉ាងហ្មងហើយគំនិតតែភ្លុងម៉ែឬក៏អីហ្នឹងក៏អត់ដឹងដាក់កណានកណ្ណាដែរឥឡូវហ្នឹងបាទពូវិញអស់ហើយចូលទៅវិញវិញអស់ហើយបាទចូលមកវិញបាទបាទចេញពីពលពតមកដល់មកឥឡូវនេះវិញកន្លែងតែមួយអស់ហើយអញ្ចឹងតើយើងជួបអ្នកដែលរស់នៅទីនេះមុនពលពតបាទហើយគាត់ដល់សប្តាហ៍ថ្ងៃគាត់នៅមានបជនបាទបាទបាទបានដឹងបានដឹងបាទអញ្ចឹងពុកម៉ែបងប្អូនដោយសារលោកតាគាត់បានស្លាប់បាត់បងជីវិតតាំងពីមុនសម័យពលពតទៀតមុនសង្គ្រាមទៅទៀតហើយដល់ពេលក្រោយពីសម័យផលពតមកហ្នឹងក៏វាបានបែកខ្ញាយគ្នាទៅវាបាត់តិចទីអស់ទៅវាបាត់អាផ្ទះហ្នឹងបាត់ឯផ្ផតាងហ្នឹងមិនដឹងនៅណាសូមបីតែភ្នោឲ្យគាត់ហ្នឹងក៏យើងអត់ដឹងថានៅកន្លែងណាដែរណាពុកម៉ែបងប្អូនបាទហើយអញ្ចឹងលេខសួរឈ្មោះលោកតាឈឹងតាមការពុតហ្នឹងត្រូវសួរតាំងពីដំបូងបាទអត់ទៅសុំមកដល់ទៀតសុំសួរឈ្មោះលោកតាជួយខ្ញុំនឹងមកបាទបាទបាទខ្ញុំឈ្មោះណែខេនភឺនៅភូមិតាពាំងរៈភូមិតាពាំងរៈតាពាំងអរៈតាពាំងអរៈសង្កាត់អូឡោពូសានជ័យគាត់អូឡោពូសានជ័យបាទកាត់ចូលក្រុងណាបាទហើយចុះលោកតាខ្ញុំឈ្មោះឡាងថៃបាទបាទនៅក្នុងភូមិតាពាំងអរៈសង្កាត់អូឡោកាន់ពូសានជ័យបាទខ្ញុំទៅថ្ងៃនេះគឺជាតួនាទីជាអនុភូមិអនុភូមិដែរហើយចូលទៅខ្ញុំជាបរតទេខ្ញុំជាជឿនបាទខ្ញុំចង់បាននេះចង់បានតែគាត់លាចាក់លោកទៅហើយតែនៅពេទ្យយកនៅកេឈ្មោះក៏រុកដើម្បីទន្ទឹងពេញរុកខ្មែរនេះខ្ញុំសរសើរណាបាទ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 អញ្ចឹងអរគុណណាស់ណាលោកតាទាំង3បាទពូតាទាំង3ដែលបានដល់នៅអាបទសម្ភារខ្លះខ្លះអរគុណខ្មែរយើងបានដឹងហើយក៏ចង់បានរូបណាស់នេះដើម្បីទូអរគុណខ្មែរយើងបានសាវជាសិក្សាថាតាប្រវត្តិពិតនឹងយ៉ាងម៉េចហើយមានបន្សល់ទុកនៅរូបណាស់ដែលជាស្នាដៃកូនទុកឲ្យកូនខ្មែរយើងជំនាន់ក្រោយបានសិក្សាបានរៀនបានយល់បាទហើយខ្ញុំឃើញកសាងរូបម្លាក់នេះឲ្យធំឡើងហើយរៀបចំឲ្យបានស្អាតនេះខ្ញុំក៏សប្បាយចិត្តដែរបាទដោយសារពីកាលពីនៅរៀនកាលហ្នឹងនៅបឋមសិក្សានៅអនុវិទ្យាល័យបាទនិយាយពីប្រវត្តិរបស់តាក្រមងុយហ្នឹង
រៀនខ្ញុំជម្រាបប្រាប់ពីថាមានថាអ្នកតាក្រុងបីនេះពូដើមគាត់អ្នកភិរមភាសាអ៊ូហៅងុយបាទភិអ្នកភិរមហ្នឹងហើយភាសាអ៊ូហៅងុយបាទបាទតែយើងហៅតាងុយតាងុយបាទដល់ពេលដល់បីអ្នកក្នុងគ្រប់គេហៅថាតាងុយតាងុយតាងុយអ្នកខ្លះគេហៅថាក្រមមួយហៅថែមក្រមវាឡើងទៅបាទបើតែឈ្មោះពេញអ្នកភិរមភិរមភាសាអ៊ូអ៊ូហៅងុយបាទបាទបាទអញ្ចឹងឈ្មោះតាមគាត់ឈ្មោះគាត់វាហ្នឹងទៅហ្នឹងហើយអ្នកភិរមភាសាអ៊ូហៅងុយបាទហើយអឺបណ្ដាប់មិនដឹងថាប្រវត្តិកូនចៅគាត់មានកូនប្រមាណនេះអីប្រមាណនេះណាចាស់អត់បាទបាទបាទអញ្ចឹងអឺអរគុណបាទអរគុណលោកតាទាំង3ច្រើនបាទដែលនៅទីនេះនេះហើយអឺក៏សូមខន្តីអភ័យទោសបាទរាល់កំហុសខុសឆ្គងទាំងឡាយដែលកើតឡើងដោយកំហុសអចេតនាមាននេះក្នុងការបកស្រាយរបស់ខ្ញុំបាទនៅក្នុងការធ្វើបទសម្ភាសជាមួយលោកតាហើយក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុងពេចម៉ែបុកនេះតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជួបប្រទះតែនឹងសេចក្តីសុខនិងភាពរីកចម្រើនគ្រប់ភារកិច្ចជាពិសេសក៏សូមឲ្យជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមជម្រាបលាបាទសូមថាហើយចាំដល់ពេលដាក់ទាំងហើយហើយហូបឡើងទៀតបាទហើយជាអត់នេះអត់ដាក់ទឹកលើមួយទៀតអូហើយជាចាំយកលេខទៅដាក់ទុកដាក់ហើយថ្ងៃដាក់នេះបាទដល់លេខរបស់ខ្ញុំមកដាក់ហើយចាំខ្ញុំតែប្រាប់